ៀបបាទអរគុណលោកហៀងថាញបាទបាទសូមអរគុណសូមជម្រាបលាបាទទស្សនិកជនខ្ញុំចង់បញ្ជាក់ជូនទស្សនិកជនបន្តិចថាថ្ងៃស្អែកទន្លេមេគង្គកំពង់ចាមទឹកនឹងមានកម្ពស់15.71ម៉ែត្រប៉ុន្តែបើធៀបមើលថ្ងៃនេះវិញគឺស្រកចុះតែបន្តិចទេថ្ងៃនេះ15.73ម៉ែត្របាទសូមជូនជាដំណឹងហើយលេខគឺពណ៌ក្រហមមានន័យថាឡើងដល់កម្រិតលើសកម្រិតប្រុងប្រយ័ត្នហើយចំពោះទន្លេមេគង្គកំពង់ចាមនេះបើយោងតាមប្រតិបត្តិព័ត៌មាននិងព្យាករណ៍ទឹកចំនួនរបស់ក្រសួងធនធានទឹកបាទចា៎ហើយយើងបន្តទៅកាន់ព័ត៌មានជាបន្តទៀតនេះគឺជាសេចក្តីរាយការណ៍របស់លោកអគង្គវណ្ណៈពាក់ព័ន្ធទៅនឹងមន្ត្រីក្រសួងមហាផ្ទៃទទួលបន្ទុកប្រយុទ្ធប្រឆាំងផលិតផលคล้ายๆប្រាជ្ញាប្រយុទ្ធប្រឆាំងផលិតផលคล้ายๆដើម្បីសុខភាពប្រជាពលរដ្ឋនិងអ្នកប្រើប្រាស់រដ្ឋលេខាធិការក្រសួងមហាផ្ទៃនឹងជាប្រធានគណៈកម្មាធិការទទួលបន្ទុកប្រយុទ្ធប្រឆាំងផលិតផលคล้ายๆឯកឧត្តមមានសុផាណាបានថ្លែងថាកម្ពុជានាពេលបច្ចុប្បន្នក្រោមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីលោកជួនសែនប្រមុខដឹកនាំនៃរាជរដ្ឋាភិបាលដ៏ឆ្នើមបានធ្វើឲ្យកម្ពុជាលេចមុខមាត់លើឆាកអន្តរជាតិនិងបានបង្រួបបង្រួមប្រទេសជាតិឲ្យជួបតែសុខសន្តិភាពនិងមានការរីកចម្រើនលើគ្រប់វិស័យប្រជាពលរដ្ឋដែលមានជីវភាពទូតារស់នៅប្រកបដោយភាពកក់ក្តៅក្តីសង្ឃឹមនិងមានភាពជឿជាក់ឯកឧត្តមបន្ថែមថាជាមួយគ្នានេះដែរគណៈកម្មាធិការនឹងប្រយុទ្ធប្រឆាំងផលិតផលคล้ายๆដែលបង្កគ្រោះថ្នាក់មានហានិភ័យខ្ពស់ដល់សុខភាពនិងសวัสดิភាពសង្គមមានភារកិច្ចឆន្ទៈទិសដៅពិតប្រាកដនិងតាំងចិត្តដ៏មុតមមនៅក្នុងការថែរក្សានិងការបង្កើតនីតិរដ្ឋការពារសวัสดิភាពរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមកម្ពុជាដើម្បីលើកកម្ពស់សុខុមាលភាពអាយុជីវិតប្រជាពលរដ្ឋក្រោមការដឹកនាំចង្អុលបង្ហាញដ៏ខ្ពង់ខ្ពស់ពីសម្តេចកលាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃឯកឧត្តមមានសុផាណាបានមានប្រសាសន៍បែបនេះនៅក្នុងពិធីប្រគល់បានសរសើរជូនទៅដល់ក្រុមហ៊ុន OS3 Cambodia Malaysia International ឯកឧត្តមបន្តថាគណៈកម្មាធិការបានកសាងនៅមូលដ្ឋានច្បាប់កតេយុត្តក៏ដូចបានកំពុងតែរួមសហការយ៉ាងសកម្មជាមួយនឹងអាជ្ញាធរមានសមត្ថកិច្ចតឡាការនិងស្ថាប័នពាក់ព័ន្ធនានាដើម្បីទប់ស្កាត់បញ្ឈប់ការរំលោភបំពាននិងការបង្ក្រាបបទល្មើសទាំងឡាយដែលផលិតស្តុកទុកចរាចរផលិតផលដែលបង្កវិនាសកម្មដល់សុខភាពប្រជាពលរដ្ឋដែលជនទុច្ចរិតមានគំនិតរកស៊ីនិងបង្កភាពអន្តរាយដល់សុខភាពនិងអាយុជីវិតរបស់ប្រជាពលរដ្ឋគណៈកម្មាធិការនឹងនៅតែបន្តសកម្មភាពបេសកកម្មបង្ក្រាបនិងចាប់ជនល្មើសយកទៅផ្ដន្ទាទោសតាមច្បាប់ជាធរមានដោយគ្មានការយុបយលនិងលើកលែងឡើយសូមបញ្ជាក់ថាប្រធានគណៈកម្មការប្រយុទ្ធប្រឆាំងផលិតផលคล้ายๆឯកឧត្តមបានស្វាគមន៍ដល់ក្រុមហ៊ុន RSRI World Cambodia អន្តរជាតិរាល់អង្គស្របច្បាប់នៃព្រះរាជាណាចក្រកម្ពុជានៅក្នុងការចូលរួមចំណែកលើវិស័យធុរកិច្ចចំពោះផលិតផលគ្រឿងសម្អាងនៅក្នុងការធ្វើឲ្យប្រសើរឡើងនៅសុខភាពរបស់ប្រជាពលរដ្ឋនិងសេដ្ឋកិច្ចកម្ពុជាមានការរីកចម្រើនចាត់ទស្សនវិកជនជាទីគោរពនៅវគ្គក្រោយយើងនឹងមានដំណឹងអន្តរជាតិដើម្បីជម្រាបជូនជាពិសេសក៏មានដំណឹងតាក់ទិនទៅនឹងកូរ៉េខាងជើងបានបាញ់បង្ហោះមីស៊ីលសារជាថ្មីម្ដងទៀតជួបគ្នាក្នុងវគ្គក្រោយសូមពេលសម្រាប់ទីសិនមានទាំងអស់គ្នាទូទាំងភពផែនដីមានភ្លាមៗជាមួយអ៊ីជីតាន់លុយសុទ្ធ100លានរៀលតែច្រើនបំផុតក្នុងប្រវត្តិសាស្ត្រមានភ្លាមៗរដូវកាលទី3លុយសុទ្ធ100លានរៀលដល់ទៅ70រង្វាន់និងរង្វាន់ផ្សេងៗជាច្រើនទៀតមានភ្លាមៗចាប់ពីថ្ងៃនេះតែគ្រាន់តែទិញអ៊ីជីតាន់មានតែអ៊ីជីតាន់ប៉ុណ្ណោះចែកពិតចែកលឿនចែកដល់ផ្ទះរបស់លោកអ្នកឥឡូវអូនឈ្មោះអីសូមចេញណែនាំខ្លួនណាអូនឈ្មោះអីគឺចិត្តបញ្ញាពេលវេលាដែលជួចចត់បំផុតនៅក្នុងគ្រួសាររបស់អ្នកមីងពេលណាដែរណាមួយមានលុយសងធនាគារណាមួយនៅឃើញគ្រួសារខ្វះខាតហើយខ្លាចចិត្តប្តីបើរើម្នាក់ឯងយកមកពួតគួងពីអ្នកម៉ែកូនគិតថាថ្ងៃនឹងចង់ទៅសេញមហូបដូចគេដោយឯងដែរតែគ្មានមរៀលជាប់ខ្លួនមើលឃើញតែដបទឹកត្រីនឹងក្លោបហ្នឹងរយលានរៀលនេះបើសិនជាបានអូននឹងយកទៅធ្វើអីមុនគេគុតគងគ្រូសាប្រពលម៉ែខ្ញុំយកទៅធ្វើផ្ទះឲ្យកូនហើយខ្ញុំសុំកូនសងអង្ការខ្លះលេខកូនគឺលេខ CCBD
34អ